យ៉ាអានគ្រាន់ដើរចូលទៅសបាយរកកាអូយកាយមួយទៀតហើយមិនទាន់ទៅអូអាមីនបញ្ចប់បាត់ហើយអាមីនបញ្ចប់បាត់ហើយធ្ងន់ធនណាស់សំជាជើងឯរងមែនជើងឯរងគួរជួលមែនប្រាប់ឲ្យថាលើកមុនមកไปជោគឆៃហ្នឹងវាខ្ពស់ពេកឲ្យតែខ្ពស់ហ្នឹងណាខ្ពស់គ្នាបាក់ស៊ីណាយកមកទៅយឺតមកទៀតបាក់ផ្លែនេះមកស្លេកហ្នឹងកាយមួយផោទៅហើយចូលមកកែងខុសពួកទៀតត្រូវហើយក៏អូឡាឡាបាយម្ដងឥឡូវនេះមិនទាន់ដាក់ខ្លួនទេអាយ៉ាឡើងរួចទេក៏ជួបរបបសាទរកីឡាករសែនផ្លៃមិនមែនរបបសាទរចាញ់ទេណារបបសាទរដែលអាចងើបរួចតែខ្លួនឯងវាព្រោះថាមើលសភាពបាញ់មិញអូធ្ងន់ណាស់ដូចចង់ឃើញយកជើងតាក់ទស្សនិកជនជាទីមេត្រីលទ្ធផលនៅក្នុងការប្រកួតត្រឹមទឹកទី1តាមរយៈការផ្ដួលគូប្រកួតឲ្យសន្លប់ KO ជ័យជំនះបានទៅលើបង្គោលក្រហម